រិទ្ធស្នេហ៍ជនជាទីគោរពចាប់ពីពេលនេះតទៅនៅតាមច្រកទ្វារព្រំដែនអន្តរជាតិទូទាំងប្រទេសមន្ត្រីដែលត្រូវដាក់ឲ្យប្រចាំការស្របច្បាប់គឺមានតែមន្ត្រីនគរបាលអន្តរប្រវេសន៍និងមន្ត្រីគយតែប៉ុណ្ណោះក្រៅពីនេះត្រូវបញ្ជាឲ្យដកចេញនេះគឺជាបទបញ្ជាផ្ទាល់មាត់របស់នាយករដ្ឋមន្ត្រីនៃកម្ពុជាសម្ដេចតេជោហ៊ុនសែនដែលបានប្រកាសចេញនៅចំពោះមុខអ្នកសារព័ត៌មានជាង 5,000 នាក់កាលពីល្ងាចថ្ងៃទី11ខែមករាឆ្នាំ2019នៅក្នុងជំនួបប្រចាំឆ្នាំជាលើកទី3រវាងនាយករដ្ឋមន្ត្រីនិងអ្នកកាសែតនៅកម្ពុជាក្រៅពីការលើកឡើងបញ្ហាទាំងឡាយពាក់ព័ន្ធក្នុងវិស័យសារព័ត៌មានសម្ដេចតេជោហ៊ុនសែនក៏បានឆ្លៀតពីដំណោះស្រាយតែកតឹងនឹងមន្ត្រីយាមប្រចាំការតាមច្រកទ្វារព្រំដែនផងដែរដោយបញ្ជាឲ្យដកស្ថាប័នទាំងឡាយចេញពីច្រកទ្វារព្រំដែនទុកតែមន្ត្រីនគរបាលអន្តរប្រវេសន៍និងមន្ត្រីគយតែប៉ុណ្ណោះដែលពាក់ព័ន្ធនឹងការវាយត្រាក៏ដូចជាការត្រួតពិនិត្យលិខិតឆ្លងដែនចេញចូលរបស់ភ្ញៀវជាតិនិងអន្តរជាតិព្រមទាំងការយកពន្ធពីការដឹកទំនិញឆ្លងកាត់ក្រោយបတ်បញ្ជានាយករដ្ឋមន្ត្រីមជ្ឈដ្ឋានមួយចំនួនចង់ដឹងថាតើនៅតាមច្រកទ្វារព្រំដែននៅទូទាំងប្រទេសមានស្ថាប័នអ្វីខ្លះនៅប្រចាំការរួមគ្នានោះយោងតាមការសាកសួរព័ត៌មានពីសមត្ថកិច្ចពាក់ព័ន្ធក្នុងនោះមានទាំងមន្ត្រីនគរបាលអន្តរប្រវេសន៍បានប្រាប់មកកាន់បណ្ដាញព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី12ខែមករាឲ្យដឹងថាបច្ចុប្បន្ននេះក្រុមមន្ត្រីដែលត្រូវបានដាក់ប្រចាំការនៅតាមច្រកទ្វារព្រំដែនអន្តរជាតិរួមមានទី1ប្រធានទីស្នាក់ការជាមន្ត្រីរបស់សាលាខេត្តជាប្រធានទី2មន្ត្រីនគរបាលអន្តរប្រវេសន៍នៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ជាអនុប្រធានទី3មន្ត្រីគយនិងរដ្ឋកោទី4មន្ត្រីកម្មគនត្រូលនៃអគ្គនាយកដ្ឋានកម្មគនត្រូលក្រសួងពាណិជ្ជកម្មទី5មន្ត្រីយោធាតំណាក់តំណងព្រំដែននៃអគ្គបញ្ជាការទី6មន្ត្រីចតាលេសាមន្ត្រីពិនិត្យលើជំងឺឆ្លងរបស់មន្ទីរសុខាភិបាលខេត្តនៃក្រសួងសុខាភិបាលទី7មន្ត្រីនគរបាលបង្ក្រាបគ្រឿងញៀនតាមព្រំដែន BOT ជាដើមមជ្ឈដ្ឋានទាំងនេះមានជំនឿមុតមមថាស្ថាប័នពាក់ព័ន្ធដែលត្រូវបាននាយករដ្ឋមន្ត្រីបញ្ជាដល់ចេញនោះនឹងគោរពយ៉ាងមានប្រសិទ្ធភាពដើម្បីកាត់បន្ថយភាពអសកម្មមួយចំនួននិងឧបសគ្គទាំងឡាយដែលរំខានដល់ភ្ញៀវទេសចរជាតិអន្តរជាតិប្រជាពលរដ្ឋនិងអ្នករកស៊ីនាំទំនិញឆ្លងកាត់ជាដើមនៅចំពោះមុខអ្នកសារព័ត៌មានប្រមុខនៃរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែនបានថ្លែងតេតិនត្រង់ចំណុចនេះយ៉ាងដូចនេះថាខ្ញុំបានសម្រេចអំបញ្ញមិញមាត់ច្រកនៅតាមមាត់ច្រកតាមព្រំដែនក្នុងការនាំចេញចូលអត់មានតម្រូវស្ថាប័នណាក្រៅពីអន្តរប្រវេសន៍និងគយមានតែពីនេះក្រៅពីនោះដកចេញឲ្យអស់ទាំងអាកម្មគនត្រូលទាំងស្អីដកចេញឲ្យអស់អានឹងវាកើតទៅជាឧបសគ្គនៃការរៀបរៀងការធ្វើពាណិជ្ជកម្មទៅវិញទេអញ្ចឹងបាទទុកវានាំតែខាតដដែលឲ្យវាចេញមកទុកតែពូលីអន្តរប្រវេសន៍អានឹងវាត្រូវវាយត្រានិងកយបានហើយសេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Eslida Unity ទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត